សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្នុងថ្ងៃសង្ក្រាន្តឆ្នាំថ្មីនៅប្រទេសថៃកញ្ញាបេឡារ៉ានីតែងធ្វើជាទេវតាដែលត្រូវចុះមកទីក្រុងបាងកកពិតជាស្អាតខ្លាំងណាស់សម្រាប់របស់តារាដ៏ល្បីរបស់ប្រទេសថៃកញ្ញាបេឡារ៉ានីបានបង្ហោះលើបណ្ដាញសង្គម Instagram ដោយកញ្ញាបានក្រងឈុតសម្លៀកបំពាក់បែបបុរាណតែងធ្វើជាទេវតាសម្រាប់ពិធីសង្ក្រាន្តឆ្នាំថ្មីប្រពៃណីថៃដែលមកដល់នៅពេលខាងមុខនេះនៅទីក្រុងបាងកកប្រទេសថៃកញ្ញាបេឡារ៉ានីបានតែងខ្លួនជាទេវតាត្រូវជាបុត្រីទី1របស់កបិលមហាព្រហ្មដែលមានព្រះនាមថាទុងសៈទេវីគ្រឿងប្រដាប់បទុមរៀងហើយផោសាហាផ្លែឧទុមផ្លែល្វាជាពិសេសប្រើអាវុធស្ដាំកងចាស់និងឆ្វេងកាន់សាំងហើយគង់លើបាលាំងពាក់ឈៀងលើខ្នងក្រងស្ដាច់ក្រុតជាសត្វពាហនៈអមតាមដងផ្លូវដែលមានប្រជាជនថៃជាច្រើននាក់ឈរចាំទទួលទេវតាព្រះនាមទុងសៈទេវីក្រោមទឹកមុខដ៏រីករាយសម្រាប់កញ្ញាបេឡារ៉ានីនេះគឺជាលើកទី2ហើយក្នុងការក្រងឈុតសម្លៀកបំពាក់បុរាណតែងធ្វើជាទេវតាក្នុងកម្មវិធីសង្ក្រាន្តឆ្នាំថ្មីនៅទីក្រុងបាងកកប្រទេសថៃនេះកញ្ញាធ្លាប់បានតែងធ្វើជាទេវតារួចម្ដងមកហើយកាលពីឆ្នាំមុនដោយតែងជាទេវតាបុត្រីពៅមានព្រះនាមថាហោទរាទេវីក្នុងឆ្នាំថ្មីនេះក៏ផ្លែជាងឆ្នាំមុនគឺកាន់តែស្អាតបើនិយាយពីសម្រស់វិញគឺស័ក្តិសមជាទេវតាចុះមកពីលើមេឃមែនចានៅក្នុងឆ្នាំថ្មីនេះកញ្ញាបេឡារ៉ានីគឺតែងខ្លួនជាទេវតាចុះមកលើទឹកដីក្រុងបាងកកគឺពិតជាស្រស់ស្អាតខ្លាំងណាស់ក្រោយពេលដែលបានឃើញរូបអស់ទាំងនេះហើយបានធ្វើឲ្យមហាជនជាច្រើនក៏សរសើរអំពីសម្រស់កញ្ញាគឺពិតជាស័ក្តិសមនឹងតួអង្គទេវតាខ្លាំងមែនទែនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា